បាទសូមជម្រាបសួរដល់បងបងបងប្អូនលោកតាលោកយាយប្រិមត្តទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook បាទដែលជម្រាបសួរបងបងបងប្អូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតํานាងក្រុមហ៊ុន EBC ក៏លើកជាប្រធានបတ်ផ្នែកខាងសុខភាពមួយទៀតយកមកជម្រាបជូនបងបងបងប្អូនដើម្បីផ្ដល់ជាចំណេះដឹងជាពិសេសតកតងទៅនឹងប្រធានបတ်ថ្មីនេះ យើងលើកតកតងទៅនឹងជំងឺរលាកក្រពិញអាមីដាល់ណាជំងឺរលាកក្រពិញអាមីដាល់ណាអឺបងបងបងអូនប្រហែលជាធ្លាប់ឮហើយជំងឺរលាកក្រពិញអាមីដាល់ហ្នឹងណាអឺឬក៏ជួនកាលពេលខ្លះក៏គេមិនបាននិយាយរលាកក្រពិញអាមីដាល់ហីក៏យើងធ្លាប់ឮដែរហ្នឹងធ្លាប់ធ្លាប់កើតទៀតប្រហែលហ្នឹងណាបាទអញ្ចឹងរលាកក្រពិញអាមីដាល់ហ្នឹងយ៉ាងណាគេបាទធ្វើការបង្ហាញ ប៉ុន្តែមុននឹងចូលទៅដល់ប្រធានបដរបស់យើងក៏សូមជម្រាបជូនដែរប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន NBC យើងមានការផ្សាយបាទតាមរយៈអឺវិទ្យុក៏មានតាមរយៈផេកតាមរយៈ YouTube <coughs> បាទ YouTube សូមបញ្ជាក់ជូនបងបងប្អូនថាយើងមាន YouTube ប្រចាំក្រុមហ៊ុន NBC ហ្នឹងគឺ NBC ពន្លឺសុខភាពបាទ NBC ពន្លឺសុខភាពបាទ NBC ហ្នឹងជាភាសាអង់គ្លេស ឥឡូវចង់ជាភាសាអង់គ្លេសយកវាយពាក្យចឹង EBC ទៅហើយដកឃ្លាមកពលឫសុខភាពបាទអឺដូចយើងមើលក្នុង YouTube មើលជំនាញស្ដាប់លោកទេសអីចឹងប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 ្អូនវាយតើពាក្យ EBC ជាភាសាអង់គ្លេសមកដកឃ្លាបន្តិចទៅវាយអក្សរ PO ទៅវាចេញមកហើយហើយបើវាអត់ចេញទេបានន័យថាយើងភ្លេចដកឃ្លាអីចឹងទៅណាអញ្ចឹងដកឃ្លាបន្តិចទៅហើយវាយអក្សរ PO បើអញ្ចឹងវាយឲអស់ពលឫសុខភាពអញ្ចឹងទៅបាទវាចេញមកហើយមិនបបាក់ទេណា ហើយមួយទៀតគឺเพจហ្នឹងក៏ ABC ពលិសុខភាពដែរណាเพจហ្នឹង ABC ពលិសុខភាពដូចគ្នាអឺចំណែកเพจមួយទៀតនោះឈ្មោះខ្ញុំបាទផ្ដាល់តែម្ដងគឺ Pang Li Hou បាទ Pang Li Hou ហ្នឹងអក្សរលតាំង P A N G -ក្លេទៅ L W E H O U V បាទនៅក្នុងเพจហ្នឹងក៏មានណាបាទហើយរាល់ព័ត៌មានតាក់ទងរឿងរាវសុខភាពជំងឺតាក់ទងផលិតផលឲ្យខ្ញុំបាទបង្ហោះនៅក្នុងហ្នឹងច្រើនណាអញ្ចឹងអាចអញ្ជើញចូលមើលផ្ដល់ជាចំណេះដឹង ជាពិសេសមានបងប្អូនកូនចៅសាច់ញាតសណ្ដានមិត្តភ័ក្ដិដែលគាត់មានជំងឺរាំរ៉ៃដោះស្រ ாய் អត់ចេញហ្នឹងគឺអាចតំណាក់តំណងមកបាទកាលពីគ្រូយោបល់អីມັນគិតលុយគិតកាក់ទេបាទហើយកម្មវិធីដែលរៀបចំធ្វើការផ្ដាល់ជាចំណេះដឹងលึกជាប្រធានប័ត្រតកតងជំងឺនេះហើយនឹងតកតងផលិតផលផ្សេងៗហ្នឹងគឺថាឧបត្ថម្ភដោយក្រុមហ៊ុន ABC បាទក្រុមហ៊ុន ABC ជាក្រុមហ៊ុនដែលមានប័ណ្ណពិសោធន៍នៅក្នុងការដោះស្រ ாய் បញ្ហាសុខភាពបារម្ភរាយនឹងជាង20ឆ្នាំហើយបើយូរហើយមិនមែនតែថ្មីថ្មីនឹងយូរឆ្នាំហើយបាទក្រុមហ៊ុន DBC យើងមានប័ណ្ណពិសោធន៍ក៏មានផលិតផលក៏មានចំណេះដឹងមានគ្រប់គ្រាន់នៅក្នុងការជួយដល់លោកតាលោកយាយបងប្អូនបងប្អូនប្រិយមិត្តបានណាអាចតំណាក់តំណងបើសិនមានចំណាប់ចាប់អរំបាទផ្ទះលេខ266អាស័យឋានបាទផ្ទះលេខ266ផ្លូវលេខ150 នៅខាងកើតឬក៏ខាងក្រោយពេទ្យលោកសំចម្ងាយប្រហែលជា250ម៉ែត្របាទពេទ្យលោកសំឬពេទ្យប្រកុសសម័កណាមួយណាក៏បានដែរបើមិនបងបងប្អូនព្រិមិតយូរ៉ូມັນឃើញតាក់តងមកលេខទូរស័ព្ទបាទលេខទូរស័ព្ទមាន3ប្រព័ន្ធមាន012ឬ015 012ក៏បាន015ក៏បានកតុយនោះគឺ98 11 25 9811 25មកខ្សែទៀតគឺ088 time line 8មួយទៀតកើតដូចគ្នាតដដែលគឺ9811 25ណាអញ្ចឹង088 time line 8 9811 25ណាអញ្ចឹងនេះជាលេខទូរស័ព្ទរបស់ក្រុមហ៊ុន EBC បាទ ចឹងខ្ញុំបាទសូមមើលតើប្រធានបាត់បាទប្រធានបាត់ហ្នឹងគឺជំងឺរលាកក្រពេញអាមីដាល់ណាជំងឺរលាកក្រពេញអាមីដាល់អាមីដាល់ប្រើតាមពីសັບបារាំងបាទពីដើមយើងហៅអញ្ចឹងចឹងច្រើនទៅប្រើណាបើភាសាអង់គ្លេសគេហៅថាអឺ tonsillitis ណា tonsillitis បាទ អឺក្កុពេញអាមីដាល់ណាធ្លាប់លឺទេធ្លាប់លឺក្កុពេញអាមីដាល់ក្កុពេញអាមីដាល់វាសាប់ពេតគេចានប្រើពាកហ្នឹងបាទក្កុពេញអាមីដាល់ហ្នឹងបាទគឺគឺនេះនៅនៅកអសងខាងទេបាទនៅនៅកអសងខាងណានៅខាងក្នុងក្រៅដាតណាដែលយើងមើលទៅឃើញណាមើលទៅឃើញមានដុំពោកណាជាក្កុពេញដែលនៅសងខាងក្រៅដាតលឺដាត នៅអង្កហ្នឹងបាទរលាកអាហ្នឹងបាទរលាកក្ពិញអាមីដាល់ហ្នឹងបើស្អីរលាកហ្នឹងយើងច្រើនមើលឃើញទៅហើមមើលឃើញទៅពិធមបើមិនមនុស្សអត់រលាកមើលឃើញទៅវារួមតូចតែបើរលាកមើលឃើញទៅធុំណាមើលឃើញទៅវារីកក្រហមនេះជាពិសេសបងបងអ៊ំនៅខាង YouTube នេះអាចមើលឃើញរលាកក្ពិញអាមីដាល់ហ្នឹងហ្នឹងហ្នឹងក្ពិញអាមីដាល់ហ្នឹងឃើញណាបាទអញ្ចឹងអញ្ចឹងយើងសិក្សាពីក្ពិញអាមីដាល់ហ្នឹងស្អីទៅហៅថាក្ពិញអាមីដាល់ដែលប្រស na tonsils ក្កពេញ amidal នេះគឺជាក្កពេញមួយដែលនៅផ្នែកខាងក្រោយខាងលើផ្នែកខាងខាងខាងលើដាតតែខាងក្រោយបន្តិចបាទនៅសងខាងកនេះបាទនៅសងខាងអាហ្នឹងគេលាកទៅហើមហ្នឹងក៏មានដែរបាទប៉ណ្ណេះមួយទៀតគេហៅហើមក្កពេញទឹកបាទហើមក្កពេញទឹកអាហ្នឹងផ្សេងមួយទៀតរឿងច្រើនណានៅក្នុងជំងឺរាងកាយរបស់យើងនេះប៉ណ្ណេះក៏ហើមចឹងស្ដែងគ្នាហ្នឹងដែរបាទស្ដែងគ្នាអញ្ចឹង បាទអញ្ចឹងក្កពេញអាមីដាល់ហ្នឹងគឺជាក្កពេញដែលនៅសងខាងខាងក្រៅកបាទសងខាងខាងក្រៅកលឿនដាតណាដែលឃើញយើងពកកំហោមនៅខាងឆ្វេងស្ដាំបាទនៅផ្នែកខាងលើជំហៀងហ្នឹងខាងខាងលើតើវាជំហៀងនៅក្រៅដាតណាដែលយើងហាទៅឃើញហើយបាទហាទៅឃើញណាឃើញអាអឺយើងហៅជាស័ព្ទខ្មែរហៅអីហ្នឹងអាអឺអូវុលាណាអូវុលាជាអង់គ្លេសហៅថាអូវុលា អូវឡាហ្នឹងអាតើកដើកនេះនៅអាតើកចេញធ្លាក់មកក្នុងកនេះដែលឃើញលយមកពីលើមកណាពីកថាងនៅខាងក្រោយកថាងຫມាត់យើងខាងលើហ្នឹងគេហៅអូវឡាហើយដល់អាក្កពេញហ្នឹងវានៅក្រោយហ្នឹងបន្តិចតែនៅខាងក្រោមតែផ្នែកខាងលើណាបាទមិនលើនៅរៀងលើចេះបន្តិចអាហ្នឹងគេហៅថាក្កពេញអាមីដាល់ហើយហ្នឹងទួលនីតិរបស់ក្កពេញអាមីដាល់ហ្នឹងវាមានទួលនីតិនៅក្នុងការអឺគេហៅថាទុបស្កា ណ <laughs> no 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 ានៅការរលាកផ្សេងផ្សេងនៅទប់ស្កាត់នៅការរលាកណាអានឹងវាវាជាគេហៅថា defense mechanism ឬក៏ជាផ្នែកមួយនៃនៃនៃ immune system របស់មនុស្សយើងបាទ immune system យើង <laughs> ដ uh, ឹងថាប្រព័ន្ធការពារណាក្រពេញ amygdal ហ្នឹងគឺជាផ្នែកមួយនៃប្រព័ន្ធការពាររបស់មនុស្សយើងនៅពេលណាដែលមានមេរោគចូលមកគឺថាក្រពេញហ្នឹងវាចាប់ដាំធัวការ អឺទុបទុលហើយប៉ុន្តែនៅពេលដែលវាទុបទុលវាហើមអាហ្នឹងវាចឹងណាបាទនៅពេលដែលវាទុបទុលវាហើមហ្នឹងហើមហើយវាអាចស្រកទៅវិញទៅអាស្រ័យទៅលើកម្លាំងនៃការទុបទុលរបស់វារបៀបម៉េចណាអញ្ចឹងក៏ពេញអាមីដាល់ហ្នឹងគឺថាអាហើមមកអាហ្នឹងជារឿយរឿយអ្នកដែលមានរាងកាយខ្សោយហ្នឹងអាហើមហ่ะបាទហើយជាពិសេសក្មេងក្មេងហើយនិយាយដល់ខ្លួនអ្នកអាឈឺអាហ្នឹងហើមមកហ្នឹងហើមមកពេញអាមីដាល់ជួនកលកំពុងកនឹងរឹងហូបបាយបង្កើតនៅត្មមតា ជាមួយ4 10ថ្ងៃអីចឹងទៅណាអានឹងអានឹងគេពេញអាមេដាល់ហើយចឹងបានថានៅពេលដែលយើងឈឺអំពុងកនៅទៅប៉ែតគេចាប់ដើមបើកមាត់យើងមើលហើយបើកមាត់មើលទៅតើវាហើមកពេញអាមេដាល់ហ្នឹងទេបើមិនកពេញអាមេដាល់ហ្នឹងវាហើមអានឹងបានន័យថាវារលាកហើយរលាកដោយសារតែពពុះវីរុសវាវាយចូលមកអានឹងវាចឹងឃើញណាអឺព្រោះអានឹងទប់ទល់ជាមួយវីរុសហ្នឹងបាទទប់ទល់នៅពេលដែលវាធ្វើប្រតិកម្មទប់ទល់អាកពេញចាប់ដើមហើមបណ្ដោះ ណែអានឹងអានឹងចង់បញ្ចូលជូនបងប្អូនបងប្អូនឲ្យជ្រាបអញ្ចឹងណាអញ្ចឹងក្កពេញអាមីដាល់នឹងគឺជាក្កពេញដែលនៅសងខាងកយើងដែលពោកំហំនៅសងខាងកហ្នឹងបាទហើយអឺមានទូរនីតិនៅក្នុងការទប់ទល់ការពារកុំឲ្យយើងកើតជំងឺរលាកផ្សេងផ្សេងណែអានឹងអានឹងមានទូរនីតិអញ្ចឹងឯងក្កពេញអាមីដាល់ហ្នឹងបាទហើយសបោសបោអ្នកកើតអានឹងដោយសារតែរាងកាយហ្នឹងវាខ្សោយអ្នកដែលមានរាងកាយខ្សោយសបោកើតជាផ្សេងខ្មៃខ្មៃនៅនោះបងបាទ ក្មេងក៏ដល់ចាស់ក៏ដល់ណ៎នេះយើងមើលក្នុងរូបឃើញហ្នឹងអ្នកដែលនៅក្នុង YouTube ហ្នឹងអាចមើលឃើញអាហ្នឹងគេពេញអាមេដាល់ឃើញឃើញអានេះរលាករូបភាពហ្នឹងវារីកធំកាលណារលាកវារីកធំបាទហើយបើអត់រលាកទេវារួមតូចបាទអាហ្នឹងរីករួមពេលដែលវារលាករីកហើយអញ្ចឹងប៉ែតគេទៅដល់បើកមាត់មើលអាបើកមាត់មើលនៅពេលយើងឈឺអំពុងកក្រុនកដៅអីអាហ្នឹងច្រើនហ្នឹងរោគសញ្ញាវាក្រុនកដៅឈឺអំពុងកស្ងួតមាត់ អានឹងចាប់ដើមទៅពេទ្យបើកមើលដើម្បីប៉និតមើលថាតើវារលាកឬក៏យ៉ាងណាប៉ណ្ណភាកច្រើនតែអញ្ចឹងរលាកហើយបាទភាកច្រើនណាហើយបើអត់រលាកទេវាវារៀបទៅធម្មតាហើយបើរលាកវិញណាអានឹងមិនមែនសាច់ដុះទេណាមិនមែនសាច់ដុះទេប្រយ័ត្នច្រឡំមើលអញ្ចឹងថាវាជាសាច់ដុះមិនមែនទេអានឹងគេហៅរីកក្ពិញអាំប៊ីដាល់ហ្នឹងហើយរលាកនេះរីងដោយសារវារលាកហ្នឹងឯងណាអញ្ចឹងយើងមើលឃើញក្នុងរូបបាទយើងឆ្លុះកញ្ចក់មើលឃើញណាមាត់យើងហាទៅឆ្លុះកញ្ នៅ2ខາງណឹងណាបាទអញ្ចឹងអឺមិញនឹងនិយាយពីក្រពេញអាមេដាល់អញ្ចឹងយើងស្គាល់តិតាំងណែហើយក្រពេញអាមេដាល់នឹងយើងដឹងពីមុខងាររបស់វាអានឹងជួយការពារយើងកុំឲ្យមានការរលាកណែអឺមេរោគផ្សេងផ្សេងចូលទៅក្នុងខ្លួនយើងគឺក្រពេញនឹងចាប់ដើមធ្វើការទប់ទល់ជាពិសេសពួកមេរោគមួយចំនួនដែលគេហៅវីរុសដោយផ្ដាសាយឯជាដើមអញ្ចឹងណាបាទអានឹងគឺចូលទៅបង្កឲ្យការរលាកហើយណែតែផ្ដាសាយហើយរលាកអានឹង ទ <cười toys> <laughs> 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 ៅមកទា <unconditional Champion> ំងអស់នឹងឯងយើងនិយ <sound> <-ça> ាយពីជំងឺរលាកហ្នឹងបាទកាលណាមានសេរីរៀងណាមួយអាសេរីរៀងហ្នឹងត្រូវមានជំងឺអាហ្នឹងណាអញ្ចឹងជំងឺមួយនេះក៏ជាជំងឺដែលអឺអាសាកើតបើសម្បោដែរបើនិយាយទៅសម្បោដែរតាជំងឺហ្នឹងក្រុនក្តៅណាឈ្មោះអំពងកហ្នឹងសម្បោ បាទហ្នឹងមកពីរលាកក្កពេញអាមីដាល់ហ្នឹងឯងណាអញ្ចឹងជំងឺរលាកក្កពេញអាមីដាល់ជាប្រភេទជំងឺរលាកក្កពេញអាមីដាល់ដែលធ្វើឲ្យក្កពេញនេះហើមឈឺបំពង់កនឹងបាក់លេបទឹកមាត់ឬក៏ហ่าផ្សេងផ្សេងបាទពេលដែលមានរោគចូលទៅវាវាបង្កឲ្យមានការរលាកដោយសារតែក្កពេញនេះធ្វើការប្រយុទ្ធប្រឆាំងជាមួយនឹងវីរុសអញ្ចឹងវាចាប់ដើមហើមហើយណាចាប់ដើមហើមអីគេណា ហើយហើមហ្នឹងគឺអាក្កុពេញហ្នឹងពរិទ្ធចេញមកក្ហមមើទៅណាមើទៅក្រៅទៅក្ហមបាទសងខាងហ្នឹងហើយរឹងកបាទប្របាក់ដកដើមហើមអីជាដើមលាក់អីចឹងទៅអឺអស់កម្លាំងឬក៏ឈឺម្ពុងកប្របាក់លេបទឹកអីជាដើមលាក់បាទអាហ្នឹងចើនតែកើតមានហើយណារលាកក្កុពេញអបិដ াল ហ្នឹងបាទតិចមិនសូវផុតទេអាហ្នឹងអឺជំងឺនេះនិយាយដល់គេថា បើអ្នកនោះមានរាងកាយខ្សោយអាសារកើតណាបាទបើអ្នកនោះមានរាងកាយគេហៅថាអ៊ីម يون របស់គាត់ណាអ៊ីម يون ស៊ីសទេមរបស់គាត់ធ្លាក់ចុះអានឹងគឺអាសារកើតជាជំងឺនឹងបើអ្នកដែលមានអ៊ីម يون ស៊ីសខ្លាំងអឺมันងាយកើតទេនៅយូរយូរម្ដងអាលាកទៅពីអបិដាឡើងប៉ុន្តែអ្នកដែលមានប្រព័ន្ធការពារខ្លាំងលុះត្រាតែមនុស្សនឹងបានអឺជួយច្រូងប្រព័ន្ធការពារខ្លួនឯងអានឹងมันខ្លាំងបាន បើសិនมันបានជួយជ្រោងតាមរយៈការប្រើប្រាស់ផលិតផលដូចជាបពុខអាហារបំពន់អីជាដើមล่ะអានឹងមិនងាយទេបើថាបដោយឲ្យរាងកាយនឹងវាមានប្រព័ន្ធការពារពីកំណើតមកទៅតាមនឹងគឺថាវាមិនងាយតរាងជួយណាអញ្ចឹងហើយបានការប្រើប្រាស់អាហារបំពន់នេះវាមានអត្ថប្រយោជន៍ខ្លាំងគឺលើកកម្ពស់ប្រព័ន្ធការពារដែលយើងមិនងាយទៅទ្រងនៃជំងឺរលាកផ្សេងផ្សេងណា អានឹងប្រយោជន៍វាអញ្ចឹងបន្តែបើយើងមិនបានសិក្សារៀនសូត្រយើងអត់ដឹងទេណាយើងអត់ដឹងខ្ញុំបាទនេះបង្កើតអាសាកើតណាពីក្មេងនិយាយពីក្មេងហ្នឹងគឺថាអូកើតជំងឺផ្ដាសាយរលាកក្រពេញអាមីដាល់ហ្នឹងគឺស៊បូនិយាយថាញឹកញាប់ទៅហ្មងបាទប៉ុន្តែដល់ពេលបានប្រើប្រាស់ផលិតផលអាហារបំព ون រយៈពេលយូរឆ្នាំបើប្រើហ្នឹងវាចូលជាង20ឆ្នាំហើយណាឥឡូវវាមិនងាយកើតទេជំងឺអញ្ចឹងអញ្ចឹងណាមិនងាយណាបើមិនងាយកើតទេព្រោះប្រព័ន្ធការពារយើងវាវាខ្លាំង អញ្ចឹងហើយបានផ្ដាំផ្ញើបងបងប្អូនបងប្អូនទាំងអស់ណាដែលមានសមត្ថភាពរាងកាយដែលយើងហៅថា immunity របស់យើងនឹងវាធ្លាក់ចុះគួរតែប្រើប្រាស់អាហារបំព ون ណាអាហ្នឹងបើវងកញ្ចក់តាក់តងជំងឺរលាកណាមិនថារលាកផ្នែកណាផ្នែកណាទេរលាកអីក៏ដោយបាទជាជាពិសេសដូចជាក្បិញអាមេដាល់ឯខាងដើមឡាអញ្ចឹងណាបាទអញ្ចឹងយើងឃើញរូបឃើញមើលរូបដល់ហ្នឹងអារលាកក្បិញអាមេដាល់មើលរូបទៅដល់ហ្នឹងឃើញហើយណាខាង YouTube មើលឃើញនៅខាង YouTube នៅអាល់កូហុលបើកមាត់មកកំហមកដល់សំខាន់ឈឺពងកលេបបាយមិនចង់រួចលេបទឹកមិនចង់កើតណាសូថាចុះមិនបានបកឲ្យមានការរលាកក្ពិញអាមីដាល់ដល់បាទអឺដូចបានលើកឡើងអញ្ចឹងជំងឺរលាកផ្សែងផ្សែងនោះវាច្រើនតែកើតឡើងដោយបាក់តេរីវីរុសហ្នឹងវាគ្មានអីក្រៅពីហ្នឹងទេព្រោះរលាកហ្នឹងគឺវាមិនមែនរលាកដោយខ្លួនឯងទេតាមពិត សម្បត្តិភាពរាងកាយរបស់យើងមានរੂចជ្រៃស្រាច់ឯក្នុងក្នុងការផ្សាស់ការរលាកបាក់បៃផ្សេងផ្សេងដែលជារឿងធម្មតាអានឹងរាងកាយវាព្យាបាលខ្លួនឯងហើយមនុស្សយើងវាអញ្ចឹងក៏ប៉ុន្តែដោយសារវាមានការជ្រៀតចូលរបស់វីរុសបាក់តេរីណែដូចជាវីរុសផ្ដាសាយអីជាដើមលាក់អីចឹងទៅវាចូលបកកការរលាកហ្នឹងបាទអានឹងអានឹងចង់បញ្យលជូនអញ្ចឹងហើយបើសេអ៊ីម يون របស់យើងហ្នឹងវាធ្លាក់ចុះអានឹងការរលាកធំហ่ะការបង្កបញ្ហាធំហ្មងហ្នឹង ណ៎ហើយរាងកាយយើងអាចជួយឲ្យជាខ្លួនឯងបានទេនៅពេលដែលវាមានការរៀបដាល់ធំដុំពំពោះសមត្ថភាពរបស់រាងកាយយើងវាធ្លាក់ចុះហើយដូច្នេះហើយការដោះស្រាយវាត្រូវពង្រឹងសមត្ថភាពរាងកាយនឹងតដ ael គេណាបាទវាត្រូវតែធ្វើផ្លូវហ្នឹងបើមិនផ្លូវហ្នឹងទេទៅរួយទេដូចអ្នកដែលកើតជំងឺរលាកផ្សេងផ្សេងដបៅផ្សេងផ្សេងឬក៏ជំងឺរាមរ៉ៃផ្សេងផ្សេងដែលអាចជាហ្នឹងមកពីអីមកពីអ៊ីម يون ស៊ីស្ទឹមរបស់គាត់នឹងធ្លាក់ចុះខ្លាំងយោតែមែនទេហើយដល់ពេលគាត់អឺ ស្វាយរមឈើបៃដោះស្រ ாய் គាត់ក៏បានសវាររផលិតផលអាហារបំប៉ននេះណ៎គាត់ក៏បានសវាររហើយអញ្ចឹងជំងឺមកចេះនៅរ៉ាមរៃពីព្រោះវាអត់បានជួយទៅលើអាអ៊ីមយូនឹងឲ្យប្រកែហើយដើម្បីជួយជុលអាអ៊ីមយូនោះឲ្យប្រកែតើរ៉ផ្នែកអាហារបំប៉នគេណេះមកពីគាត់អត់យល់និយាយដល់ໃຄខ្វះការយល់ដឹងហើយដល់អញ្ចឹងទៅកើតជំងឺផ្សេងផ្សេងគ្រប់គ្រប់គ្នានឹងឯងអញ្ចឹងបានអាចំណេះដឹងនោះគឺសំខាន់ណាស់តើខ្វះចំណេះដឹងហើយវាមានការលំបាក នៅមានការលម្បាក់មិនងាយជានេះជំងឺណាបាទអញ្ចឹងមូលហេតុបង្កអុយរលាកហ្នឹងគឺដោយសារតែជាទូទៅបង្កឡើងដោយវីរុសដូចជាវីរុសដែលបង្កជំងឺផ្ដាសាយចឹងដែរប៉ុន្តែជួនកាលក៏អាចបង្កឡើងដោយប៉ាតរីប៉ាតរីមិនស្មើឯច្រើនវីរុសវីរុសហ្នឹងប្រភេទអាពួកផ្ដាសាយហ្នឹងវាច្រើនតែអញ្ចឹងបង្កអុយរលាកហ្នឹងណាជួនកាលវាបង្កអុយរលាកទាំងផ្ដាសាយផងទាំងរីកអឺ ក៏ពេញអាមីដាល់នឹងផងបាទហើយគ្រុនធ្ងន់ទៀតអានឹងវាទៅចម្រោះចូលគ្នាបាទវាទៅចម្រោះចូលគ្នាណាជួនកាលវាអាចអញ្ចេះដែរវាអាចថាមិនធ្វើឲ្យបដាសាយទេតែបន្តែវាធ្វើឲ្យឈឺពង្កធ្វើឲ្យរីកក្ពិញអាមីដាល់ដោយសារវាលាកនឹងឯងឃើញណាវាអាចអញ្ចឹងណាជួនកាលទៅទាំងកំភ ্লে ណាបានន័យថាវាធ្វើទុកទៅដល់អឺអ៊ីម يون របស់ប្រព័ន្ធផ្លូវដង្ហើមរបស់យើងនឹងទៀតណា ប uh, uh, yeah. yeah. ាទអញ្ចឹងឥឡូវនេះបងបងប្អូនយល់ហើយណាមូលហេតុដែលបង្កឲ្យរលាកកពិញអមិតដ াল នេះសងខាងនេះក្នុងក្រៅអាដយើងណាអាសងខាងក្ហមសងខាងនឹងរលាកលឹងក្ហមលឹងរិចធំនឹងគឺដោយសារតេវីរុសណាបាទចុងកាលយើងអាចវីរុសហ្នឹងវានៅក្នុងខ្យល់អញ្ចឹងយើងអាចដើរហើរទៅណាឆ្លងពីអ្នកដទៃអីមកដូចដូចកូវីដអញ្ចឹងណាឬក៏ចុងកាលវាអត់ទេវាឆ្លងនៅក្នុងខ្យល់តែមកអាហ្នឹងបង បាទវិរុសទាំងនេះនៅវិរុសសពថ្ងៃវាច្រើនណាស់នៅក្នុងខ្យល់របស់យើងហ្នឹងបាទប៉ុន្តែវាអត់អាចធ្វើយើងបានទេណាអត់អាចធ្វើយើងបានទេដោយសារអីដោយសារអ៊ីម يون របស់យើងប្រកែណាអញ្ចឹងហើយបានអឺដូចជាជំងឺ Covid អីជាដើមលក្ខហ្នឹងពពួកវិរុសអស់ហ្នឹងវាវាយប្រហារទៅលើប្រព័ន្ធការពារនៃធ្លាក់ចុះហើយអ្នកដែលគ្រោះថ្នាក់ដល់ជីវិតហ្នឹងភាគច្រើនគឺមនុស្សដែលខ្សោយប្រព័ន្ធការពារហ្នឹងតែម្ដងបាទហើយអ្នកដែលខ្សោយប្រព័ន្ធការពារនេះច្រើនមនុស្សចាស់គេណា ស្លាប់ច្រើនមនុស្សចាស់នឹងឯងដោយសារគាត់មានបញ្ហាប្រព័ន្ធការពាកខ្សោយហិចបូករួមជាមួយគាត់មានជំងឺផ្លូវដង្ហើមបន្ថែមជំងឺសួតជំងឺរបែងជំងឺស្អីស្អីទៀតដល់ពេលឆ្លងអាជំងឺនឹងមកធ្ងន់បដោយបាទធ្ងន់ណាអានឹងចង់បាយល់ជូនចឹងណានៅក្នុងនេះនឹងក៏ដូចគ្នាដែរបាទវារុះនឹងវានៅក្នុងពេញតែមេនឹងពេញតែខ្សោយនឹងឯងបាទនេះឃើញទេបករូបភាពមើលបកឲ្យរលាកហើមចឹងអា អរលៀកនឹងងប់អកោសិកានេះអ្នកអ្នកដែលរលៀកលមមលមវាអត់តាត់ងប់ងប់កោសិកាឯងបាទវានៅខាងកំហ ோம் បើមិនបើមិនសិនអ្នកណាដែលរលៀកខ្លាំងយូមែនតែនអឺអានឹងងប់អកោសិកាជាប់អាក្កុពេញអាមិតាហ្នឹងคลายទៅជាคลายទៅជាលក្ខណៈដូចជាខ្ទុះសសអញ្ចឹងណាបាទដូចជាខ្ទុះអញ្ចឹងអាហ្នឹងណាសសនៅជាប់ក្កុពេញអាមិតាហ្នឹងបាទហ្នឹងសម្រាប់អ្នកដែលគាត់ អ uh, ឺអលាកធុនណាអលាកធុនណាវាទៅសអញ្ចឹងនៅក្នុងរូបគេណាខាង YouTube អាចមើលឃើញហ៎បើខាង Facebook មើលមិនឃើញទេប៉ុន្តែ YouTube អាចមើលឃើញណាបងៗបងប្អូនអាចចូលទៅមើល YouTube ខ្ញុំបាទនឹងបង្ហោះអឺឲ្យយល់បាទ YouTube ហ្នឹង EBC ពលលើសុខភាពណា EBC ដកឃ្លាបន្តិចទៅអឺពលលើសុខភាពអសរខ្មែរវិញអសរអង់គ្លេសមុខ EBC ដកឃ្លាបន្តិចទៅវាយអសរពអសរខ្មែរពលលើសុខភាពឃើញហើយ បាទខ្ញុំបាទពង្រោះហ្នឹងឯងព្រោះដើម្បីឲ្យមើលឃើញរូបភាពហ្នឹងគេឃើញសអញ្ចឹងហ่ะបាទសអាហ្នឹងមកពីអីកោសកាវាងាប់រលាកទៅវាងាប់កោសកាដែលនៅក្នុងក្កពេញអាមីដាល់ហ្នឹងងាប់ទៅវានៅសទៅហ្នឹងអូខេនៅសអាហ្នឹងឯងបាទអ្នកអត់អ្នកអត់ងាប់កោសកាវាអត់សយវាក៏ក្រហមបាទអញ្ចឹងនេះជាជំងឺរលាកក្កពេញអាមីដាល់បើក៏ឡើងដោយ virus ហ្នឹងឯងបាទរោគសញ្ញា រោគសញ្ញានៃជំងឺហ្នឹងដូចបានលើកឡើងអញ្ចឹងណារោគសញ្ញាហ្នឹងគឺថាឈ្មោះបំពុងករឹងបំពុងកពិបាកលេបទឹកលេបអាហារណាបាទពិបាកលេបទឹកលេបអាហារអាហ្នឹងរោគសញ្ញាវាណាយើងដឹងហ្នឹងធ្លាប់ឃើញណាមកកណូមនុស្សខ្វៃឈ្មោះលាកកំពិញអាមេដាល់ហ្នឹងតែគ្រូនផ្ដាសាយឲ្យលាកហ្នឹងភ័យច្រើនណាស់លាកហ្នឹងបាទ100គឺទៅតែ100ហេសហើយបាត់បងសំឡេងបាត់បងសំឡេង ឬក៏ស្អបាទបាត់បងសំឡេងដែលតែឃើញដល់ពេលយើងគ្រុនផ្ដាសាយអីចឹងណាហើកំពុងកអីចឹងទៅដល់ក្រោយមកនិយាយលេងចេងបណ្ដោយនិយាយលេងលឺបណ្ដោយបើលឺដែរលឺខោខោបាទលឺខោខោណាហ្នឹងអាហ្នឹងអាហ្នឹងតកតង អតិពលដែលកើតឡើងបន្ទាប់ពីមានការរលាកធ្ងន់ធ្ងរនៅក្រពេញអាមីដាល់ដល់ក្តៅខ្លួនលើសពី38អង្សាតំបងក្តៅតិចតិចនេះណាក្តៅតិចតិចដល់យូរយុគក្តៅកាន់តែខ្លាំងទៅខ្លាំងទៅណាក្តៅខ្លាំងទៅខ្លាំងទៅណាហើយក្អកបាទក្អកហ្នឹងច្រើនអកក្អកស្ងួតទៀតច្រើនតែយ៉ាងទៀតអីណាបាទឈ្មោះកបាលនេះឈ្មោះកបាលឈ្មោះកបាលហើយរហូតទៅដល់ឈ្មោះទេជិកនេះទៀត មូលហេតុនេះគឺជាទេជៈដោយសារក្ពិញនឹងវានៅក្រោមទេជៈហ្នឹងឯងវានៅក្នុងក្នុងប៉ិនវានៅក្រោមអញ្ចឹងវាដកទៅនៅវាដកទៅអញ្ចឹងវាត្រូវជាឈឺទេជៈបើមិនមែនដាក់ឈឺទេជៈដោយសាររលាកដោយសារទឹកចូលដោយសារកតាផ្សេងៗមែនទេណាអាចឈឺទេជៈនេះដោយសារវាដកចេញពីក្ពិញអាមេដាល់រលាកហ្នឹងទេបាទហើយអ្វីដែលសំខាន់ហ្នឹងមានអារម្មណ៍គ្រុនជាប់អញ្ចឹងទៅណាអញ្ចឹងនេះជារោគសញ្ញាដែលបងបងបងប្អូនអាចអាចយល់ បាទហើយជាទូទៅកាលណាយើងឈឺអញ្ចឹងយើងទៅពេទ្យហើយទៅពេទ្យគេទៅបើកមាត់មើលក្រពិញនឹងវេរីកអមរិកអីភាកច្រើនវេរីកដែរហ្នឹងវេរីកអីជាទូទៅណាអញ្ចឹងរោគសញ្ញាយល់ណាអញ្ចឹងហ่ะបាទបាទនេះជាអ្នកឈឺគេណាបាទអ្នកឈឺហ្នឹងគាត់គាត់ឈឺបែបហ្នឹងគេណាកំដៅឡើងខ្លាំងអលាកក៏ហ ோம் ក្មេងកដោយចាស់កដោយណាជំងឺហ្នឹងគ្រប់គ្នាហ្នឹងបាទអាចកើតគ្រប់គ្រាហ្នឹងមកនិយាយដោយໃຜថាប្រព័ន្ធការពាររបស់អ្នកណាកសួយគឺអ្នកហ្នឹងឯង បាទអញ្ចឹងសួរថាតើត្រូវព្យាបាលរបៀបម៉េចការព្យាបាលជំងឺនេះបើនិយាយដល់គ្លីថាយើងដូចផ្លែយើងនិយាយថាអស់មកអំណាចវាជាដល់គ្រូឯងបាទអស់មកអំណាចនេះយើងថាអញ្ចឹងភាសាផ្លែណាបាទនេះថាឥទ្ធិពលរបស់វាបន្ទាប់អស់មកអំណាចក្នុងរយៈពេលប្រហែលទៅវាអាច4-10ថ្ងៃអញ្ចឹងទៅណាវាអាច5ថ្ងៃដល់4-10ថ្ងៃឡើងបានជីអីហ្នឹង បាទប៉ុន្តែយើងអត់ទ្រាំបានទេពីព្រោះផលលំបាកដែលទទួលរងពីជំងឺរលាកក្កពេញអាមេដាល់ហ្នឹងធ្វើឲ្យឈឺកំពងកធ្វើឲ្យពិបាកពិបាកនៅនិយាយទៅប៉ះពាល់ទៅការរស់នៅរបស់យើងអញ្ចឹងយើងត្រូវតែរង់ចាំព្យាបាលដោះស្រាយហើយជាទូទៅនោះប៉ុន្តែគ្រាន់តែយើងនិយាយថាជំងឺនេះអស់មកអំណាចទៅវិជាខ្លួនវានៅពេលដែលប្រព័ន្ធការពារហ្នឹងវាចាប់ដើមសွំជាមួយមេរោគហ្នឹងមេរោគលេងឆ្លើយបានណាបាទវីរុសហ្នឹងណា ប៉ុន្តែអ្វីដែលយើងគួរធ្វើអ្វីដែលយើងគួរធ្វើដើម្បីឲ្យលម្បឿននឹងវឆាប់ជាអឺផ្នែកខាងក្រៅយើងគួរធ្វើទីមួយត្រូវផឹកទឹកធម្មតាឲ្យបានច្រើនហាមទឹកត្រជាណាអត់ឲ្យផឹកទឹកត្រជាទេទឹកទឹកខ្លះទេទឹកកឲ្យអត់បានទេណាបាទហាមទឹកធម្មតាបើផឹកឲ្យបានច្រើនបាទអឺពីព្រោះជំងឺនេះវាស្ងួតវាស្ងួតណាហើយវាក្តៅអញ្ចឹងដើម្បីឲ្យត្រជាក្នុងខ្លះ យើងត្រូវផឹកទឹកឲ្យបានច្រើនហើយទឹកដែលល្អបំផុតនេះជាបាត់ឲ្យយកបាល់ទឹក ক্লো រ៉ូហ្វីលនេះបាទទឹក ক্লো រ៉ូហ្វីលហ្នឹងដែលយើងត្រូវផឹកណាហើយការផឹកហ្នឹងយើងកុំទាន់លេបភ្លាមការផឹកហ្នឹងគឺយើងត្រូវខ្ពុលនៅនឹងដើម្បីអីដើម្បីឲ្យពពុះទឹក ক্লো រ៉ូហ្វីលនេះវាជួយនៅក្នុងការជួយបាត់ហើមហ្មងមួយយ៉ាងជួយបាត់ហើម ឬក៏វាជួយធ្វើឲ្យអសកម្មទៅដល់ពពោះវីរុសនោះដែរព្រោះវីរុសទាំងអស់ហ្នឹងវាច្រើនតែជាវីរុសដែលមិនត្រូវការអាល់កាឡាញណាអញ្ចឹងអានេះវាជាអាល់កាឡាញណាប្រើទៅវាជួយឲ្យបាត់ហើមតែអឺចំណុចមួយទៀតបើសិនយើងមិនមានទេអាហ្នឹងយើងក្បួនអឺតាមគោលការណ៍ដើម្បីជួយឲ្យបាត់ហើមហ្នឹងគឺថាគេច្រើនប្រើខ្ពល់ទឹកបម្បល ណ៎បើសិននៅក្នុងករណីអឺយើងនៅស្រុកខ្សែជុនបတ်អីហើយខ្វះលទ្ធភាពអីអាហ្នឹងយើងអាចនឹងខ្ពុលទឹកបម្បលណ៎ទឹកដៅអ៊ុនអ៊ុនណ៎ទឹកដៅអ៊ុនអ៊ុនហ្នឹងយើងយើងដាក់បម្បលបន្តិចទៅវាវាព្រៃប្រៃទៅឲ្យខ្ពុលចឹងអាសាខ្ពុលយើងយល់ទៅណ៎អាហ្នឹងបើសិននៅក្នុងករណីដែលយើងខ្វះខាតទេរបៀបជាបាល់នៅផ្ទះហ្នឹងហើយសម្រាប់ឲ្យបានច្រើនណ៎សម្រាប់ឲ្យបានច្រើនណ៎ បាទបើសិនអាចអានឹងទឹកនេះប្រកែទឹក ক্লো រ៉ូហ្វីលហ្នឹងប្រកែអានឹងบ่អាចតែទឹកបិលក៏ជួយដែរប៉ុន្តែគ្រាន់តែថាទឹក ক্লো រ៉ូហ្វីលទៅប្រកែបាទសម្រាប់ឲ្យបានច្បាស់ហើយជិះវៀងរបស់តិជាមិនថារឿងថាទឹកកកអីទេសូម្បីតែរបស់ class A ក៏យើងជិះវៀងដែរហើយរបស់ class A របស់តិជាបរិស្រាអានឹងតោកតមណេខាតទេណាបរិស្រាអីអត់ឲ្យហូបទេតោកណេខាតដែរហ្នឹងបាទអានឹងតែត្រូវធួយនៅផ្ទះ បាទដែលត្រូវទូនឹងផ្ទះនឹងចឹងបាទហើយសំខាន់សម្រាប់ទៀតបើសិនជាយើងធ្វើការអានឹងក៏យ៉ាងបាទអ្វីដែលសំខាន់ទៅទៀតណែគួរតែធ្វើនឹងទី1គឺថាប្រើប្រាស់ថ្នាំបៀមបាទថ្នាំបៀមថ្នាំបៀមគាត់អីលក់នៅផ្សារមកកណោលក់នៅហ្វាម៉ាស៊ីហ្នឹងបាទពពុះថ្នាំបៀមគេហៅថាអង់ទីសេបติกណែពពុះហ្នឹងគឺបៀមដើម្បីអឺសម្លាប់ពពុះវីរុសហ្នឹងណែអានឹងអាចប្រើបៀមចឹងទៅ ហើយនឹងប្រើប្រាស់ថ្នាំមួយចំនួនទៀតដូចជាពពុះបារ៉ាឬក៏ប្រើពួកអាសេតាមីណូហ្វែនក៏បានឬក៏ពួកអ៊ីប៊ុយព្រូហ្វែនក៏បានពពុះអស់ហ្នឹងវាជួយកំឲ្យវាចុកចាប់ណាព្រោះជំងឺនេះវាគ្រុនដល់គ្រុននោះឈឺពេញខ្លួនណាឈឺពេញខ្លួនហើយសូម្បីកំពង់ក៏ឈឺដែរហើយដើម្បីបន្ថយការរលាកផងបន្ថយកម្ដៅក្នុងខ្លួនផងគេច្រើនប្រើពពុះថ្នាំហ្នឹង ណ៎ព no ុះអេប៊ុយប្រូហ្វែនឬក៏អាស្ពីរិនឬក៏ពុះអាសេតាវីណូហ្វែនឬក៏ប៉ារ៉ាសេតាម៉ុលអីចាំដាក់អីចឹងទៅណ៎អានឹងយើងប្រើនឹងដើម្បីប្រក្របតន់ពេលឈងនិយាយទៅភ្លៀមភ្លៀមបាទអានឹងនឹងវិធីក្នុងការព្យាបាលនឹងយើងអាចប្រើប្រាស់ពុះអសុទ្ធប៉ុន្តែអ្វីដែលសំខាន់បំផុតពេលខ្លះអ្នកខ្លះគាត់អាចកើតអាចអាចកើតយូក៏និយាយបានតើកន្លះខែអីទៀតបាទរលាកក៏ពេញអាមីដាល់នឹងទៀតណា បាទអានឹងអានឹងចង់បយលជូនអញ្ចឹងណាហើយជុងកាលអ្នកខ្លះទៀតវាចេះប្រព័ន្ធការពារ깟គាត់វាខ ساوي ជ្រុលពេកដល់ខ ساوي ជ្រុលពេកអាលាកហើយនឹងគាត់ងាយជាដែរណាដូចជាណែអាលាកទៅប្រើថ្នាំបៀមក៏ដោយអាថ្នាំលេបក៏ដោយប្រើគោលការណ៍សុខភាពផ្សេងផ្សេងនៅតែជឺអញ្ចឹងវាអត់ជាដាច់វានៅតែអញ្ចឹងអ្នកខ្លះជាដាក់ទៅជាអញ្ចឹងបើនៅកាលះខែដល់ស៊ុលមួយទឹកមួយទៀតណាកាលះខែអ្នកខ្លះបានមួយខែ បាទហ្នឹងហ្នឹងគឺជាបញ្ហាមួយសម្រាប់រាងកាយហើយដូចនេះអវ័យដែលខ្ញុំបាទសុំធ្វើការអូវយកបលដើម្បីការពារក៏ដូចជាព្យាបាលឲ្យជាដាច់ទាំងស្រុងអវ័យដែលយើងត្រូវធ្វើធ្វើទៅដូចជាសម្រាប់ឲ្យបានដើរទៅជាអឺហាមជក់បារីផឹកស្រាហាមតកកណាយ៉ាងណាយ៉ាងណាហ្នឹងយើងធ្វើតាមហ្នឹងហើយឆ្នាំ BMW ក៏ធ្វើតាមហ្នឹងទៅបាទដើម្បីជួយណែបន្ថយការរលាកហ្នឹងផង ហើយនឹងជួយពពុះអង្ស៊ីអង្អង្អង្ទិសេបติกនឹងផងដើម្បីសំឡាប់ពពុះមេរោគអីផ្សេងផ្សេងវិរុសអីផ្សេងផ្សេងណាតាមត្រជាកគ្រុនអីយ៉ាងណាអានឹងយើងលេបតាមត្នើណាអត់ចោតទេប៉ុន្តែនេះអ வை ដែលធ្វើឲ្យជាហើយជានោះជាដាច់ទាំងស្រុងហើយក៏មិនងាយកើតឡើងវិញអានឹងគឺមានផលិតផលជួយណាផលិតផលហ្នឹងគឺប្រើប្រាស់ពពុះផលិតផលល ਹਾ បំពន់ប៉ុន្តែប្រើក្នុងនេះដើម្បីនេះទីមួយលើកកម្ពស់ប្រព័ន្ធការពារឲ្យខ្លាំងផង ក៏មកអស់វាធ្លាក់ពេកណាដូចជាទឹកដោះគោដំបងឯជាដើមត្រូវប្រើអាហ្នឹងត្រូវប្រើហ่ะព្រោះអ្នកដែលឈឺអញ្ចឹងអញ្ចឹងមកពីប្រព័ន្ធការពារគាត់ធ្លាក់ណាដូចជាពពុះ Ig Gic អីហ្នឹងអាហ្នឹងត្រូវប្រើហ่ะបាទប្រព័ន្ធការពារវាធ្លាក់ពេកដល់ធ្លាក់ពេកវាងាយរងគ្រោះនៅនៅវីរុសហ្នឹងដល់វាយចូលមកគេនេះឲ្យបង្កអឲ្យរលាកណាអញ្ចឹងពពុះវីរុសដែលបង្កផ្ដាសាយហ្នឹងវាបង្កឲ្យរលាកអាកពិញអមិតដលហ្នឹងឯងគេទេទី1ទី2ប្រោចប្រ អានឹងចាំបាច់ត្រូវប្រើណាទី3យើងប្រើប្រាស់ពពួកទឹក chlorophyll នេះទឹក chlorophyll ដូចខ្ញុំនិយាយមិនអីចឹងអាទឹក chlorophyll នោះវាជា alkaline ចឹងកាលណាយើងมันបានតបៀមទឹកបិលទេណាខ្ពុលទឹកបិលទេយើងយើងខ្ពុលអាទឹកនោះហ្នឹងហ្នឹងកុំខ្លះទេកុំអត់យកដាក់ត្រជាក់ទេយកធម្មតាឃើញទេហើយយើងផឹកផឹកឲ្យយើងកុំទោះឲ្យលេបចូលក្នុងយើងបៀមតឹងសិនណាបៀមមួយស្ទុះមួយស្ទុះចឹងចាំលេបណា biem នឹងគឺក្នុងន័យដើម្បីអីដើម្បីឲ្យទឹកក្លរក្នុងវានឹងវាទៅជួយផ្សះផងផ្សះអាការៈរលាកនឹងផងហើយវាជួយបក្រាបមេរោគវីរុសនឹងផងពីព្រោះអាវីរុសនឹងវាអត់ត្រូវការជាមួយនឹងអាល់កាឡៃទេវាច្រើនតែត្រូវការជាមួយអាស៊ីតណាអញ្ចឹងហើយបាននៅក្នុងគោលការណ៍មួយចំនួនពពួកវីរុសដែលបកកការរលាកនឹងគឺច្រើនច្រើនតែចូលចិត្តរស់នៅបរិដ្ឋានណាដែលមានអាស៊ីតបើបរិដ្ឋានណាដែលមានអាល់កាឡៃអត់សូវរស់នៅកើតទេនៅវីរុសហ្នឹងណា ចំណុចមួយទៀតដែលយើងត្រូវធ្វើគឺប្រើប្រាស់អឺវីតាមីន C ister C នេះណាត្រូវប្រើអាណាស់ដាច់ខាត់ព្រោះអា ister C នេះវាជួយបំបត្តិហើមផងវាជួយផ្សះផងឃើញទេហើយក៏វាជាភ្នាក់ងារបដិញនៅពពោះជាតិពុលមួយចំនួនហើយកាន់តែប្រើទៅជំរុញអាវាជួយលึกកម្ពស់ដល់ប្រព័ន្ធការពាររបស់យើងអញ្ចឹងហើយបើសិនអ្នកដែលអសាលាកឬក៏លាកហើយយើងចង់ជាឲ្យដាច់យើងអាចយកផលិតផលនេះទៅប្រើប្រាស់ជាមួយអវ័យដែលយើងធ្វើដូចជាការប្រើប្រាស់អសត អ uh, yeah. ba ba oh, ba ឺដូចជាកតាធ្វើផ្សេងផ្សេងតាមរយៈវិធីដែលខ្ញុំបានលើកឡើងហ្នឹងបើមិនបានប្រើហ្នឹងជាដាច់ហើយអត់ងាយកើតទេມັນងាយកើតហ្មងបាទហើយបើមិនណាក់ណាក់មិនទាន់កើតបើនិយាយពីណាក់មិនទាន់កើតវិញបើមិនបានប្រើជាប់លាប់វិញអូអានេះມັນងាយកើតទេបាទសូម្បីតែផ្ដាសាយហ្នឹងសឹងតែមួយឆ្នាំមិនទាន់ម្ដងផងហ្នឹងហ្នឹងក៏ជូនព័ត៌មានទៅដល់អ្នកអបស្អាផ្ដាសាយហ្នឹងអ្នកអបស្អាផ្ដាសាយវាក្នុងរឿងតែមួយមិញហ្នឹង ក្នុងរឿងជំងឺហ្នឹងដូចតែគ្នាហ្នឹងມັນខុសគ្នាទេព្រោះការណាចាប់ដាំផ្ដាសាយវាចាប់ដាំរលាកកំពង់កចាប់ដាំរលាកក្កពេញអាមីដាល់ហ្នឹងហើយហើយវីរុសហ្នឹងតែមួយនេះនៅជាវីរុសដែលបកកការរលាកហ្នឹងជាមួយនឹងជំងឺផ្ដាសាយតែមួយដែរអត់ខុសទេបាទអញ្ចឹងបងបងប្អូនបងៗត្អោះណាបានយល់ហើយបើសិនមានលក្ខខណ្ឌគួរតែបានប្រើណាហើយធន ೀಯ ជូនมันងាយកើតទេបាទរឿងផ្ដាសាយរឿងរលាកកំពង់ករលាកក្កពេញអាមីដាល់អីมันងាយកើតមកព្រោះអ៊ីម يون របស់យើងប្រកែ តកណ្ណະប្រព័ន្ធការពីយើងប្រកែកគឺវីរុសរលាកធម្មតាធម្មតាมันងាយនឹងវាយលុកចូលមកឯងលើកលែងតែវីរុសថ្មីថ្មីដូច COVID គោអីអានឹងរឿងផ្សេងមួយណាប្រព័ន្ធការពីខ្លាំងយ៉ាងម៉េចក៏អាចឆ្លងដែរប៉ុន្តែគ្រាន់តែថាខខគ្នារវាងអ្នកប្រព័ន្ធការពីខ្សោយហើយនិងអ្នកប្រព័ន្ធការពីខ្លាំងអ្នកប្រព័ន្ធការពីខ្សោយជាពិសេសចាស់ចាស់ច្រើនតែគូសធ្នាក់ដល់ជីវិតបើអ្នកដែលកំឡុងមានខ្លាំង ប្រព័ន្ធការពារគេខ្លាំងມັນងាយអញ្ចឹងបានយើងសង្កេតឃើញថានេះច្រើនចាស់ចាស់គ្រោះថ្នាក់ដល់ជីវិតណ៎តកតងជំងឺកូវីដអីជាដើមហ្នឹងណាបាទបាទអញ្ចឹងអឺខ្ញុំបាទធ្វើការបង្ហាញអឺប៉ុណ្ណេះឯងតកតងទៅនឹងប្រតិបត្តិយើងនិយាយអំពីជំងឺរលាកក្កពេញអាមីដាល់ណាដែលជាក្កពេញមួយនៅខាងក្រោយកនៅផ្នែកខាងក្រោយដាតខាងលើ ណែនេះវាសាសលៀណែអញ្ចឹងហើយបានឥឡូវបងបងបងយល់ថាមិនបានជាសាសលៀដល់មូលហេតុឲ្យបានជាសាសលៀដល់មិនក៏ចេះតែឈឺកអឈុបអឈរបាទហើមកអឈុបអឈរម្ដងមកវារលាកកពេញអាមីដាល់អញ្ចឹងជួយចែកចាយព័ត៌មានតតគ្នាតាមរយៈ Share ក្នុង Facebook បែបនេះឬក៏ក្នុង YouTube បែបនេះហើយបើសិនណាបងបងបងមានចំណាប់ចាប់អារម្មណ៍មកលើបញ្ហាសុខភាពដូចបានលើកឡើងឬក៏ជំងឺផ្សេងផ្សេងទាំង lain ណាដែល ជាជំងឺរាំរៃដែរសូមអញ្ជើញមករកក្រុមហ៊ុន ABC បាទអញ្ចឹងសូមអរគុណសូមជ្រាបលាជួបគ្នានៅព្រឹត្តិការណ៍បត់ក្រោយក្រោយទៀតបាទ